ចែកបិទចែកលឿនចែកដល់ផ្ទះរបស់លោកអ្នកនៅក្នុងនោះប្រេងកាឡាតាប៉េលៀបបំបត្តិការរលាកភ្លើងសត្វល្អិតតិចឬខំអាចយកទៅកោខ្យល់បំបត្តិអាការៈឈឺក្បាលប្រសាទបានយ៉ាងឆាប់រហ័សក៏ផ្លេចប្រេងកាឡាតាប៉េរីឯថ្នាំដុសថ្មីផ្កាឈូ2ប្រើនៅរូបមន្តដើមនាំមកនៅសុខភាពថ្មីហេតុសន្មសពរានជាង10មុខដ៏មានតម្លៃសម្រាប់ការពៀព្យាបាលមាត់ថ្មីរបស់លោកអ្នកជាបារិយស៊ីថ្មីឈាមតាមចិញ្ចើមថ្មីកាត់បន្ថយកំណត់កំមោដោយសារការពិសាបារីតែកាហ្វេជាដាំឡាធ្វើឲ្យថ្មីសរឹងមាំនិងកើមិនស៊ីបំបត្តិក្លិនមាត់ឆ្នាំដោះថ្មីផ្កាជុពី10មុខគូបាទទឹកទី1បានចាប់ផ្ដើមហើយសម្រាប់បកគលខមប្រតិជាតិកម្ពុជាយើងគឺឈឿនឆៃដែនបាទរៀបបកគលខៀវគឺបាក់ជោសរនិចាបាទក្លឹបរបស់គេគឺបាក់ជោបាទមោះអញ្ញាកណ្ដាកាត់ឲ្យគេលោកហ៊ុនសភាបាទយើងខ្លាចឆៃដែនខ្លាចតែជើងក្រោមរបស់គេខ្លាចតែជើងក្រោមទេថាថាអនុសាសន៍វរីរបួសចាស់របស់គេណាបាទបាទរបួសចាស់របស់គេគឺជើងហ្នឹងជើងតែម្ដងពីព្រោះថាអ្នកមកពីថៃ10អ្នកឲ្យតែវាយជាមួយឆៃដែន 99% ហើយបាទហោះតែជើងឆៃដែនដឹងថាឆៃដែនអន់ជើងក្រោមតែទូជាចំហមកក៏វាមើលជើងដែរបាទតែមិនមើលលើឆៃដែននេះឃើញទេថាមិនអីខោចាំមើលឆៃដែនគេគឺថាអាចទប់ទល់បានទេបាទបាទជួររូបភាពទៅដល់សម្លាញ់ចាន់លីផងម្ចាស់ក្រាស់ឡានក្រេ4បាទពុកទេសនានេះគឺថាដែរចោលទេបាយ័នថ្ងៃនេះសុកទីវាយផងបាទស្ដាប់ម្ដាយរបស់ឆៃដែនលោកឆ្វេងបាទជើងឆ្វេងរបស់បាក់ជោបាទបាក់ជោនេះធាវសមុំបាទថ្ងៃនេះសមុំបាទពុកមាត់លេងមែនទែនបាក់ជោបង្គោលធាវរត់ក្រោមពីឆៃដែនទាត់ស្ដាមមកជើងអាយអើយប្លត់ឆ្នេរចង់ដួលខ្លួនឯងចៃដែនទាត់ឆ្វេងមួយបាទទស្សនិកជនច្រើនមែនទែនសម្រាប់ថ្ងៃនេះបាទគឺកពូលអ្នកផ្ដាល់គុណខ្មែររបស់យើងប្រកួតជាមួយថៃបាទរឿងអីមិនមកគ្រប់ត្រោបាទចៃដែនជាមួយនឹងសុកធីគេប៉ាថៃចៃដែនគួរអន្តរជាតិទី1ហើយសុកធីគួរអន្តរជាតិទី2បាទបាទចូលនេះគឺថ្មីសាឡាងមកទស្សនិកជននិយាយទៅគោះកេះតែកេះគោះនៅប៉ុណាដឹងតែបើយន់គោះកេះហើយអត់ទាន់ណែមកទេលោកស្ដាមទាត់ឆ្វេងរបស់បាក់ជូសអនុជាក្លឹបរបស់គេចៃដែនថយមួយមួយក៏មិនសូវសម្រុកដែរពូធ្វើម៉េចឲ្យបិទជើងឲ្យចិត្តមកជើងស្ដាមជើងឆ្វេងណាមិនបិទគេអាចគេហូបជើងក្រោមបានទៀតចៃដែនបាទបើប្រយ័ត្នបានបានហើយលុចចៃដែនរុញកាច់ព្រួលពីបាក់ជោបាទដួលហាមថែមតាថែមរឿងបាទអញ្ញាកណ្ដាប្រាប់បាត់ហើយចាប់ទឹកទី1ដួលហាមជង្គង់ទៅតាមបាទឱកាសចុងក្រោយរបស់គេបាក់គេវាយជាមួយថៃបោះបង់ការប្រកួតទឹកទី3ចាញ់គេស្មោះបាទតែថ្ងៃនេះបងប្អូនយើងតែនៅពោជើងដែរបាទតែមើលនៅក្នុង Facebook គាត់ថាប្របាក់ខ្លាចតែជើងឆៃដែនទេជ្រាវអាយ៉ាអាយ៉ាចាប់ដើមទៀតឬយ៉ាងម៉េចបាទបាក់ជោសអនុជាអ្នកស្រះកែវអើយគួយចៃដែនត្រូវខ្លួនឯងទៅហើយបាទរត់ទៅពុកជង្គង់គេយ៉ាងម៉េចចឹងបាទចូលកន្លែងណាបាទជង្គង់បាទយកមើលរូបភាពយឺតៗទៅមើលហ៊ុនបាទនេះវាយគេណាស្ដាំបណ្ដៃរបស់មួយបាទទៅទៀតហើយមកចៃពីឆ្វេងគេចូលជង្គង់គេបាទ9 10បាទនេះរូបភាពយឺតចាំបងអស់គ្នាមកឯងចាំឯងចូលឡៃណាហើយក៏សម្រុកទៅអាបាទដូចជាអត់ចាំអីរឿងធ្ងន់ហ្មងមិនទៅបាទធ្ងន់មិនធ្ងន់មិនដួលបាទបាទមិនធ្ងន់មិនដួលបាទតែនេះទឹកកាលរឆៃដែនលេងក៏ប៉ុន្តែជង្គង់ឆ្វេងគេបងជង្គង់បាទជង្គង់របស់គេអានេះគេហៅថាពីរង្វាប់នៃការមិនចងពីណាបងចូលពេញមែនតែម្ដាយរបស់ឆៃដែនឡៃនេះប៉ុន្តែបាទអូយគង់ឆ្វេងចាំជានីអានេះគេហៅថាចូលផ្លេចកិនបាទចូលផ្លេចកិនគេកិតជាងយើងទៀតបាទបាទតែជឿនឆៃដានមិញគឺថាសម្រុកផ្ដួលសរអនុជារបស់បាទបាទបង្វៃផ្ដួលបាត់ចូលតែមកហើយនេះបាទតែបាទចូលបោះទៅគង់ឆ្វេងមកពេញបឹកបាទចូលជង្គង់បាទរត់ទៅបុកជង្គង់គេអានេះឆាមែនគេថាល្បិចលឿនល្បិចហ្នឹងណាលោកកណ្ដាបាទក្លាមួយអាភ្នំមួយខ្ពស់ដល់មានភ្នំមួយទៀតខ្ពស់ជាងភ្នំមួយទៀតបាទសោកឆៃដាន
គេថាមិញគួរតែស៊ីទៅហើយណាបាទមកដៃមិញបាញ់ទឹកចៃកុកឃីវបាទចូលសអនុឆាគេគេថាកុកអនុឆាអ្នកស្រាកែវគួរប្រកួតឲ្យសន្លប់នៅក្នុងទឹកទី2